មិត្តទស្សនិកជនជាទីគោរពរាប់អាននៅក្នុងពេលនេះខ្ញុំបាទសូមលើកយកចំណេះដឹងទូទៅមួយមកជម្រាបជូនដែលមានចំណងជើងថាបរិបទគ្រប់លក្ខត្រូវប្រកបដោយលក្ខណៈប៉ុន្មានយ៉ាងអ្វីខ្លះដូច្នេះសូមប្រិយមិត្តទស្សនិកជនតាមដានទស្សនានិងសម្ដាប់ដោយតទៅពីពលលោកអ្នកដែលមិនទាន់បានទៅជឿឬក៏ចុច Subscribe Channel របស់ខ្ញុំបាទសូមជួយចុចនិងដាក់សញ្ញាកណ្ដឹងផងបាទដើម្បីទទួលបាននូវវីដេអូថ្មីៗពីខ្ញុំបាទម្យ៉ាងក៏ដូចជាលោកអ្នកបានជួយលើកទឹកចិត្តដល់រូបខ្ញុំបាទដែលជាអ្នកផលិតវីដេអូនេះផងដែរបរិបទដែលប្រកបទៅដោយលក្ខណៈ26យ៉ាងហៅថាជាបរិបទគ្រប់លក្ខ 1. ឧស្សាហ៍ខ្នះខ្នែងធ្វើការរៀនសូត្រមិនប្រកាន់ខ្លួន 2. មិនចេះលួចប្លន់កេងកឹបឆបោក 3. មិនឈ្លានពានចំពោះកូនប្រពន្ធអ្នកដទៃ 4. មិនរំភើបញាប់ញ័រភ័យអផ្ដេសផ្ដាស 5.មិនកុហកភូតភរឲ្យលើសពីការពិត6មិននិយាយត្រាប់ឲ្យអៀនខ្មាស់7បានលើដំណឹងហើយវិនិច្ឆ័យសិនទើបជឿជាក្រោយ8ធ្វើការមិនរុះរាន់ពេកមិនយឺតយូរពេក9មិនចេះនិយាយបំភ្លើសសើចលេង10. ចេះទទួលភ្ញៀវពន្លឺមិនលាក់មុខ11. មានថ្នាំកែរោគបំរុងទុកមិនឲ្យខ្វះពេលត្រូវការ 12. មិនប្រាប់ការសម្ងាត់ដល់អ្នកដទៃ 13. មិនផ្ញើរបស់ទុកនិងបុគ្គលមិនគួរផ្ញើ 14.មានចិត្តអត់ធន់តស៊ូមិនរាថយ 15. មានភក្ដីភាពចំពោះចៅវាយនាយ 16. មិនចេះលឹកលក់ចំពោះស្រីក្រមុំ 17. ស្គាល់ចំណេញស្គាល់ខាត 18. រកប្រដាប់តុបតែងខ្លួនឲ្យភរិយាបុត្រធីតានិងខ្លួនឯង 19.មិនទិញជឿនៅរបស់ប្រើប្រាស់គ្រប់យ៉ាង 20. ដឹងគុណតបគុណសរសើរគុណនៃអ្នកមានគុណ21. គោរពតាមឱវាទមេត្តាបិតាញាតិមិត្តនិងអ្នកប្រាជ្ញ 22. ចេះអត់ទ្រាំស្ដាប់នៅពាក្យសម្ដីដែលគេស្ដីបន្ទោសប្រដៅ 23.មានកាយវិការសមរម្យមិនឆ្គង 24. ឲ្យដំណឹងមនុស្សនៅក្នុងផ្ទះហើយទើបចេញទៅ 25. ចេះវាយប្រដៅកូនដោយរំពាត់យ៉ាងតូច 26. ខឹងឆាប់បាត់មិនចងកំហឹងទុកបរិបទដែលប្រកបដោយលក្ខណៈគ្រប់យ៉ាងទាំង26ហើយថាជាបរិបទគ្រប់លក្ខបើមិនពេញលេញទេមានខ្វះខាតខ្លះហៅថាជាប្រុសខាតលក្ខបើមានតែត្រង់នេះខ្វះត្រង់នោះខ្វះរដាច់រដោយហើយថាជាប្រុសដាច់លក្ខឬអាកំបាក់អង្សាខ្ញុំសូមបញ្ចប់ឯកសារស្រាវជ្រាវចំណេះដឹងទូទៅបរិបទគ្រប់លក្ខនេះត្រឹមតែប៉ុណ្ណេះបើមានចំណុចលើនោះខ្វះខាតឬក៏ការពិសំដីមិនសមរម្យក្នុងប្រការណាមួយសូមប្រិយមិត្តទស្សនិកជនមេត្តាខន្តីអភ័យទោសដល់រូបខ្ញុំបាទផងសូមអរគុណនិងសូមជម្រាបលា